ជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ EFE កម្មវិធីព័ត៌មានដោយអោស្រីពេជ្រលោកសុកអេសានថាការរុះរើសមាជិកភាពរដ្ឋាភិបាលគឺជារឿងចាំបាច់វៀតណាមជំរុញឲ្យមានកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចបន្ថែមរវាងកម្ពុជាឡាវភូមានិងវៀតណាមកម្មករក្នុងវិស័យកាត់ដេរនឹងទទួលបានប្រាក់ឈ្នួលប្រចាំខែ208ដុល្លារក្នុងឆ្នាំ2025វៀតណាមនិងកម្ពុជាព្រមព្រៀងបន្តរកអតិធិធានវៀតណាមដែលស្លាប់ក្នុងសម័យសង្គ្រាមនៅកម្ពុជាតុលាការវៀតណាមបើកសវនកម្មក្នុងសំណុំរឿងមួយទៀតកាត់ទោសស្ត្រីអ្នកជំនួញវៀតណាមឈ្មោះជឿងមីឡានដែលជាប់ទោសប្រហារជីវិតរួចម្ដងហើយ Hezbollah Liban ផ្ទុះវត្តឈុតាក់តងស្លាប់យ៉ាងហោច20អ្នកបន្ថែមទៀតពួកភេរវជនជីហាតវាយប្រហារបន្ទាយទាហាននៅម៉ាលីស្លាប់មនុស្សជាច្រើននៅឥណ្ឌាពលរដ្ឋកាស្មៀររាប់លាននាក់នាំគ្នាចេញទៅបោះឆ្នោតបន្ទាប់ពីខកខានអស់រយៈពេល10ឆ្នាំរដ្ឋាភិបាលអាណត្តិទី7ត្រៀមដោះដូរសមាជិកភាពផ្ទៃក្នុងរដ្ឋាភិបាលដោយមានការផ្លាស់ប្ដូររដ្ឋមន្ត្រីចំនួន2រូបនេះបើតាមព័ត៌មានបឋមដែលវិទ្យុបារាំងអន្តរជាតិ AFE ទទួលបានរដ្ឋមន្ត្រីទាំង2រូបដែលនឹងដោះដូរនោះគឺលោកហួតហាក់រដ្ឋមន្ត្រីក្រសួងអធិការកិច្ចនិងលោកសុកសុកេនរដ្ឋមន្ត្រីក្រសួងទេសចរតែយ៉ាងណាការសម្រេចផ្លូវការនឹងត្រូវធ្វើឡើងតាមការបោះឆ្នោតដែលរដ្ឋសភាបើកកិច្ចប្រជុំនៅថ្ងៃសុក្រទី20កញ្ញាជួបអ្នករក្សាជូនព័ត៌មានតាមព័ត៌មានបឋមលោកហ៊ូតហាក់ដែលបច្ចុប្បន្នជារដ្ឋមន្ត្រីក្រសួងអធិការកិច្ចនឹងចូលកាន់តំណែងជារដ្ឋមន្ត្រីក្រសួងទេសចរជំនួសលោកសុកសុកេនហើយលោកសុកសុកេននឹងចូលកាន់តំណែងជារដ្ឋមន្ត្រីក្រសួងអធិការកិច្ចវិញដំណឹងនេះត្រូវបានចែកចាយតាមបណ្ដាញសង្គមជាសាធារណៈនៅថ្ងៃពុធទី18កញ្ញាក្នុងថ្ងៃអង្គារទី17កញ្ញារដ្ឋសភាកម្ពុជាបានជូនដំណឹងជាសាធារណៈអំពីកិច្ចប្រជុំមួយនៅថ្ងៃសុក្រទី20កញ្ញាដែលរដ្ឋាភិបាលអាណត្តិទី7ត្រៀមដោះដូរសមាជិករដ្ឋាភិបាលជំនួន2រូបតាមខ្លឹមសារកិច្ចប្រជុំនៅព្រឹកថ្ងៃសុក្រទី20កញ្ញារដ្ឋសភានឹងបើកកិច្ចប្រជុំបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តទៅលើសមាជិករដ្ឋមន្ត្រីចំនួន2រូបដែលត្រូវបានផ្លាស់ប្ដូរវិទ្យុបារាំងអន្តរជាតិមិនអាចសុំការបញ្ជាក់ពីលោកលេងពេញឡុងអគ្គលេខាធិការរដ្ឋសភាបានទេតែលោកសុកអេសាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃទី18កញ្ញានេះថាការផ្លាស់ប្ដូរសមាជិករដ្ឋមន្ត្រីពេលនេះធ្វើឡើងតាមការស្នើសុំនិងដោយមើលឃើញពីតម្រូវការចាំបាច់លោកសុកអេសានបានឲ្យដឹងទៀតថាការផ្លាស់ប្ដូរសមាជិករដ្ឋមន្ត្រីធ្វើឡើងតាមការសម្រេចរបស់គណៈកម្មាធិការអចិន្ត្រៃយ៍របស់គណៈបកប្រជាជនកម្ពុជាជាការកត់សម្គាល់ការត្រៀមដោះដូររដ្ឋមន្ត្រីទេសចរនិងរដ្ឋមន្ត្រីអធិការកិច្ចពេលនេះធ្វើឡើងគណៈដែលរដ្ឋាភិបាលអាណត្តិទី7ទើបតែចូលកាន់តួនាទីបានជាង1ឆ្នាំអ្នកវិភាគខ្លះមើលឃើញថាដំណើរការរបស់គណៈរដ្ឋមន្ត្រីថ្មីដែលមានសមាជិកជារដ្ឋមន្ត្រីក្មេងៗបានបំពេញតួនាទីដោយស្វាហាប់ទៅតាមក្រសួងស្ថាប័នរៀងៗខ្លួនតែទន្ទឹមគ្នានេះក៏នៅមានក្រសួងខ្លះបន្តជួបបញ្ហាប្រឈមជាច្រើនតួយ៉ាងវិស័យទេសចរដែលអ្នកជំនាញបានមើលឃើញថាគឺប្រឈមជាប្រព័ន្ធពលមិនមែនដោយសារកត្តាមនុស្សម្នាក់ឬពីរនាក់នោះទេឆ្លើយតបទៅនឹងការរិះគន់ទាំងឡាយត្រូវបានលោកសុកអេសានបញ្ជាក់ថាការផ្លាស់ប្ដូរសមាជិករដ្ឋាភិបាលពេលនេះគឺដើម្បីពង្រឹងសក្តានុពលពលមិនមែនដោយសារតែការរង្គោះរង្គើផ្ទៃក្នុងគណៈបកកាន់អំណាចឡើយភាគីវៀតណាមបានស្នើឲ្យពង្រឹងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចបន្ថែមរវាងកម្ពុជាឡាវភូមានិងវៀតណាមដើម្បីដោះស្រាយរាល់ឧបសគ្គនិងរបាំងពាណិជ្ជកម្មដើម្បីសម្រួលដល់សកម្មភាពលើវិស័យពាណិជ្ជកម្មតាមប្រព័ន្ធអេឡិចត្រូនិកនៃប្រទេសទាំង4ការលើកឡើងពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ច4ប្រទេសនេះត្រូវបានបញ្ជាក់ដោយលោកវៀនសញ្ញ័តតាន់អនុរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងពាណិជ្ជកម្មវៀតណាមនៅក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីសេដ្ឋកិច្ចកម្ពុជាឡាវភូមានិងវៀតណាមលើកទី16នៅទីក្រុងវៀងចន្ទ
្រទេសឡាវកាលពីថ្ងៃទី18កញ្ញាសឹមច័ន្ទសំណាងរីកាតាមការចុះផ្សាយកាសែតវៀតណាម Plus ថ្ងៃទី19កញ្ញានេះលោកវៀងសិនញ៉ាត់តាំងអនុរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងពាណិជ្ជកម្មវៀតណាមបានទទួលស្គាល់ការខិតខំប្រឹងប្រែងរបស់កម្ពុជាឡាវភូមានិងវៀតណាមក្នុងការជំរុញសកម្មភាពសេដ្ឋកិច្ចពាណិជ្ជកម្មនិងវិនិយោគនានារយៈពេលកន្លងមកក្នុងពេលដែលប្រទេសទាំង4មានបញ្ហាប្រឈមសេដ្ឋកិច្ចទាំងក្នុងតំបន់និងពិភពលោកតាមកាសែតវៀតណាម Plus ដដែលលោកវៀងសិនញ៉ាត់តាំងក៏បានជំរុញឲ្យភាគីកម្ពុជាឡាវនិងភូមាបង្កើតលក្ខខណ្ឌអំណោយផលសម្រាប់អ្នកវិនិយោគវៀតណាមដើម្បីអនុវត្តគម្រោងវិនិយោគនិងអាជីវកម្មនៅក្នុងប្រទេសនីមួយៗគូបញ្ជាក់ថាកិច្ចប្រជុំរដ្ឋមន្ត្រីសេដ្ឋកិច្ចកម្ពុជាឡាវភូមាវៀតណាមលើកទី16ធ្វើឡើងក្នុងគោលដៅបង្ហាញពីការប្រាជ្ញាចិត្តក្នុងការបន្តកិច្ចសហប្រតិបត្តិការដើម្បីសម្រេចបាននូវចក្ខុវិស័យរបស់ប្រទេស CLMV សម្ដៅប្រែក្លាយទៅជាតំបន់ដែលមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់និងជាមជ្ឈមណ្ឌលសេដ្ឋកិច្ចរបស់អាស៊ាននៅឆ្នាំ2045ជាមួយគ្នានេះកិច្ចប្រជុំរដ្ឋមន្ត្រីសេដ្ឋកិច្ចកម្ពុជាឡាវភូមាវៀតណាមក៏ធ្វើឡើងដើម្បីជំរុញឲ្យបន្តកិច្ចខិតខំប្រឹងប្រែងលើការកាត់បន្ថយនូវគម្លាតនៃការអភិវឌ្ឍរបស់ប្រទេសទាំង4ក្នុងចំណោមបណ្ដារដ្ឋសមាជិកអាស៊ានដោយឡែកសេចក្តីប្រកាសព័ត៌មាននៃកិច្ចប្រជុំរដ្ឋមន្ត្រីសេដ្ឋកិច្ចកម្ពុជាឡាវភូមាវៀតណាមលើកទី16ចេញផ្សាយថ្ងៃទី18កញ្ញាបានឲ្យដឹងថាក្នុងឆ្នាំ2023ប្រទេស CLMV បានបន្តរក្សាកំណើនសេដ្ឋកិច្ចដោយតម្លៃពាណិជ្ជកម្មរបស់ប្រទេសទាំង4បានកើនក្នុងចំនួនប្រមាណ 768.9 ពាន់ដុល្លារឬស្មើនឹង 21.8% នៃតម្លៃពាណិជ្ជកម្មសរុបរបស់អាស៊ាននៅថ្ងៃប្រហោះទី19កញ្ញានេះការចរចាប្រាក់ឈ្នួលកម្មករសម្រាប់ឆ្នាំ2025បានបញ្ចប់ដោយភាគីទាំងអស់បានបោះឆ្នោតទទួលយកប្រាក់ខែចំនួន206ដុល្លារតែលោកហ៊ុនម៉ាណែតក្នុងនាមជានាយករដ្ឋមន្ត្រីបានបន្ថែមចំនួន2ដុល្លារដូច្នេះប្រាក់ឈ្នួលកម្មករជាផ្លូវការក្នុងវិស័យកាត់ដេរនឹងមាន208ដុល្លារក្នុងឆ្នាំ2025ជួបនរសាជួនព័ត៌មាននៅទីបំផុតការចរចាប្រាក់ឈ្នួលកម្មករនៅក្នុងវិស័យកាត់ដេរសម្រាប់ឆ្នាំ2025ត្រូវភាគីនិយោជកនិងភាគីសហជីពតំណាងកម្មករបោះឆ្នោតលើសំឡេងគាំទ្រចំនួន46លើ51សំឡេងស្ដីពីប្រាក់ឈ្នួលកម្មករចំនួន206ដុល្លារតែភ្លាមៗលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានប្រកាសពីការបន្ថែមទឹកប្រាក់2ដុល្លារទៀតដែលធ្វើឲ្យប្រាក់ឈ្នួលជាផ្លូវការសម្រាប់ឆ្នាំ2025មានចំនួន208ដុល្លារតាមលោកហ៊ុនម៉ាណែតទោះក្នុងកលៈទេសៈលំបាកនៃសេដ្ឋកិច្ចក៏ក៏ដោយក៏រដ្ឋាភិបាលមិនភ្លេចយកចិត្តទុកដាក់ទៅលើជីវភាពរស់នៅមុខរបរនិងសុខមាលភាពរបស់ប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈដែរតាមនាយករដ្ឋមន្ត្រីការដំឡើងប្រាក់ឈ្នួលអបបរមាឆ្នាំ2024ទូទិចឬច្រើនក្តីគឺដើម្បីជួយសម្រួលដល់ការលំបាកខ្លះរបស់បងប្អូនកម្មករនិយោជិតលោកហ៊ុនម៉ាណែតបានអះអាងទៀតថាទន្ទឹមនឹងការដំឡើងប្រាក់ឈ្នួលជូនកម្មករលោកនឹងព្យាយាមជំរុញឲ្យអាជ្ញាធររកវិធានការកាត់បន្ថយបន្ទុកចំណាយរបស់កម្មករក្នុងវិស័យកាត់ដេរដែរគួរជម្រាបថាការចរចាប្រាក់ឈ្នួលអបបរមាសម្រាប់ឆ្នាំ2025សម្រាប់កម្មករក្នុងវិស័យកាត់ដេរបានធ្វើឡើងចំនួន5ដងដោយភាគីតំណាងកម្មករនិងភាគីថៅកែបានដំឡើងនិងបន្ថយតួលេខចរចារៀងៗខ្លួននៅទីបំផុតក្នុងថ្ងៃទី19កញ្ញាប្រាក់ឈ្នួលកម្មករសម្រាប់ឆ្នាំ2025នឹងមានចំនួន208ដុល្លារពលកើនឡើងចំនួន4ដុល្លារបើធៀបនឹងប្រាក់ឈ្នួលឆ្នាំ2024សហជីពឯករាជ្យនៅមិនទាន់បង្ហាញប្រតិកម្មយ៉ាងណាចំពោះតួលេខប្រាក់ឈ្នួលកម្មករជាផ្លូវការ
សម្រាប់ឆ្នាំ2025នៅឡើយនោះទេតែកន្លងមកពួកគេធ្លាប់សម្ដែងការមិនពេញចិត្តចំពោះការសម្រេចរបស់រដ្ឋាភិបាលកាលពីឆ្នាំ2023ដែលដំឡើងប្រាក់ឈ្នួលកម្មករចំនួន4ដុល្លារប៉ុណ្ណោះសម្រាប់ឆ្នាំ2024ប្រាក់ឈ្នួលកម្មករក្នុងវិស័យកាត់ដេរចំនួន204ដុល្លារក្នុងឆ្នាំ2024ត្រូវបានសហជីពមួយចំនួនគិតថាជាប្រាក់ឈ្នួលមិនទាន់សមរម្យដែលអាចឲ្យកម្មករដោះស្រាយជីវភាពរស់នៅប្រចាំថ្ងៃរបស់ពួកគេបានកម្ពុជានិងវៀតណាមបានចុះកិច្ចព្រមព្រៀងបន្តស្វែងរកអតិធិធិហ៊ានវៀតណាមដែលបានស្លាប់ក្នុងសម័យសង្គ្រាមនៅកម្ពុជាក្នុងដំណាក់កាលទី24សម្រាប់រដូវប្រាំងឆ្នាំ2024ឆ្នាំ2025តាមការចុះផ្សាយរបស់កាសែតវៀតណាម Vietnam Plus ក្នុងថ្ងៃទី18កញ្ញាគណៈកម្មការជំនាញខេត្តគៀនយ៉ាងរបស់វៀតណាមបានឲ្យដឹងថានៅមានអតិធិធិហ៊ានវៀតណាមដែលបានស្លាប់នៅក្នុងទឹកដីខ្មែរកាលពីសម័យសង្គ្រាមជាង2100នាក់ទៀតនៅមិនទាន់បានរកឃើញនៅឡើយទេក្នុងពិធីចុះហត្ថលេខាថ្ងៃទី15ដល់ថ្ងៃទី19កញ្ញាគណៈកម្មការជំនាញកម្ពុជានិងគណៈកម្មការជំនាញខេត្តគៀនយ៉ាងរបស់វៀតណាមបានព្រមព្រៀងបន្តកិច្ចសហប្រតិបត្តិការនៃការរុករកការជីកគាស់និងការធ្វើមិត្តភូមិនិវត្តនៅអធិធិតកងទ័ពស្ម័គ្រចិត្តនិងអ្នកជំនាញការវៀតណាមដែលបានស្លាប់ក្នុងសម័យសង្គ្រាមកម្ពុជាក្នុងដំណាក់កាលទី24សម្រាប់រដូវប្រាំងឆ្នាំ2024ឆ្នាំ2025កិច្ចសហប្រតិបត្តិការលើកទី24នេះនឹងត្រូវធ្វើឡើងនៅក្នុងខេត្តខ្មែរចំនួន4គឺកោះកុងព្រះសីហនុកែបនិងខេត្តកំពតក្នុងការចុះផ្សាយរបស់កាសែតវៀតណាម Vietnam Plus ថ្ងៃទី18កញ្ញាគណៈកម្មការជំនាញខេត្តគៀនយ៉ាងរបស់វៀតណាមឲ្យដឹងថាមានអតិធិធិហ៊ានវៀតណាមដែលបានស្លាប់កាលពីសម័យសង្គ្រាមនៅក្នុងខេត្តខ្មែរទាំង4យ៉ាងហោច2132នាក់ទៀតនៅមិនទាន់រកឃើញនៅឡើយទេកាសែតវៀតណាម Vietnam Plus ឲ្យដឹងដែរថានាពេលកន្លងមកវៀតណាមបានរកឃើញអតិធិធិហ៊ានរបស់ខ្លួននៅក្នុងខេត្តកំពតដែលជាខេត្តមួយស្ថិតនៅក្នុងតំបន់ទិសដៅនៃកិច្ចព្រមព្រៀងចំនួន1691នាក់តាមកាសែតវៀតណាមដដែលមួយនេះកម្ពុជាក៏បានបង្ហាញការគាំទ្រដល់វៀតណាមក្នុងការបន្តស្វែងរកអតិធិធិហ៊ានវៀតណាមក្នុងទឹកដីខ្មែរនិងថាកម្ពុជាបានអរគុណបក្សកុម្មុយនីសវៀតណាមកងកម្លាំងប្រដាប់អាវុធនិងពលរដ្ឋវៀតណាមជាពន់ពេកដែលបានជួយកម្ពុជាក្នុងការផ្ដួលរំលំរបបប្រល័យពូជសាសន៍ពលពតព្រមទាំងបានរំដោះពលរដ្ឋនិងជួយកសាងប្រទេសកម្ពុជាឡើងវិញគួរដឹងថាប្រតិបត្តិការរុករកអតិធិជនរបស់កងទ័ពវៀតណាមត្រូវបានធ្វើឡើងជារៀងរាល់រដូវប្រាំងតាំងពីឆ្នាំ2000ក្រោមកិច្ចព្រមព្រៀងរវាងកម្ពុជានិងវៀតណាមជាង20ឆ្នាំមកនេះក្រុមជំនាញវៀតណាមបានរកឃើញអតិធិជនទាហានរបស់ខ្លួនសរុបជាង2500នាក់និងរណ្ដៅសាកសពចំនួន6នេះបើយោងតាមការចុះផ្សាយរបស់កាសែតវៀតណាមយ៉ាងណាក៏ដោយរដ្ឋាភិបាលវៀតណាមជឿថានៅសល់អតិធិជនទាហានវៀតណាមរាប់សិបម៉ឺននាក់ផ្សេងទៀតដែលបានស្លាប់បាត់បង់ជីវិតក្នុងសង្គ្រាមនៅកម្ពុជាពិសេសក្នុងពេលដែលកងទ័ពវៀតណាមចូលវាយបណ្ដេញនិងផ្ដួលរំលំរបបខ្មែរក្រហមថ្ងៃទី7មករាឆ្នាំ1979ក្នុងសារបង្ហោះក្នុងបណ្ដាញសង្គម Facebook នៅរសៀលថ្ងៃទី18កញ្ញាលោកហ៊ុនសែនប្រធានព្រឹទ្ធសភាកម្ពុជាបានបង្ហាញក្តីជឿជាក់ថាអង្គការ Mudity Asia ឬ The Asia Foundation នឹងកសាងកម្មវិធីនិងគម្រោងនានាដែលស៊ីចង្វាក់គ្នាជាមួយយុទ្ធសាស្ត្រនិងគោលនយោបាយរបស់រដ្ឋាភិបាលកម្ពុជាដើម្បីជួយគាំទ្រកម្ពុជានិងអភិវឌ្ឍប្រទេសឲ្យសម្រេចបានទៅតាមគោលដៅខ្លាយជាប្រទេសមានចំនួនមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងប្រទេសចំនួនខ្ពស់នៅឆ្នាំ2050សូមស្ដាប់សំចាន់សំណាងនៅក្នុងជំនួបជាមួយលោកស្រី Laurel Emiller ប្រធាននិងជានាយកប្រតិបត្តិមូនីធីអាស៊ីថ្មី
នាថ្ងៃទី18កញ្ញាលោកហ៊ុនសែនក្នុងនាមជាប្រមុខរដ្ឋស្ដីទីបានលើកឡើងថាលោកមានសេចក្តីពេញចិត្តចំពោះលទ្ធផលនិងការគាំទ្ររបស់មូនីធីអាស៊ីដល់ការអភិវឌ្ឍកម្ពុជាក្នុងរយៈពេល30ឆ្នាំកន្លងមកនៃភាពជាដៃគូសហការតាមលោកហ៊ុនសែនមូនីធីអាស៊ី The Asia Foundation បានជួយគាំទ្ររដ្ឋាភិបាលកម្ពុជាក្នុងវិស័យសេដ្ឋកិច្ចវិស័យអប់រំចំណេះដឹង Digital និងបច្ចេកវិទ្យាព្រមទាំងគាំទ្រដល់អ្នកស្រាវជ្រាវវ័យក្មេងអ្នកស្រាវជ្រាវស្ត្រីនិងផ្ដល់ការប្រឹក្សាលើអាជីពការងារក្រៅពីលោកហ៊ុនសែនលោកស្រីរ៉ូឡេអ៊ីមីលក៏បានជួបជាមួយលោកហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាក្នុងថ្ងៃទី19កញ្ញានេះដែរនៅក្នុងជំនួបជាមួយលោកហ៊ុនម៉ាណែតលោកស្រីរ៉ូឡេអ៊ីមីលបានបញ្ជាក់ពីការបដិញ្ញាបន្តភាពជាដៃគូជាមួយរដ្ឋាភិបាលកម្ពុជានិងការកសាងមូលធនមនុស្សបន្ថែមដើម្បីរួមចំណែកការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនៅកម្ពុជាតទៅមុខទៀតគួរជំរាបថាបេសកកម្មរបស់មូនីធីអាស៊ីនៅក្នុងប្រទេសកម្ពុជាគឺជាការបដិញ្ញាជួយគាំទ្រដល់វិស័យអត្ថភាពរបស់រដ្ឋាភិបាលកន្លងមកមូនីធីអាស៊ីតែងតែតម្រូវកំណត់ផ្ដួចផ្ដើមនិងកម្មវិធីនានាឲ្យមានភាពស៊ីចង្វាក់ជាមួយគោលនយោបាយរបស់រដ្ឋាភិបាលកម្ពុជានៅក្នុងកិច្ចសហប្រតិបត្តិការក្នុងវិស័យអប់រំមូនីធីអាស៊ីបានបញ្ជូននិស្សិតទៅបន្តការសិក្សានៅសហរដ្ឋអាមេរិកបញ្ជ្រាបចំណេះដឹង Digital និងបច្ចេកវិទ្យាដើម្បីបង្កើនចំនួនពលកម្មផ្នែក Digital មូនីធីអាស៊ីក៏បានគាំទ្រដល់អ្នកស្រាវជ្រាវវ័យក្មេងអ្នកស្រាវជ្រាវស្ត្រីនិងផ្ដល់ការប្រឹក្សាលើអាជីពការងារនៅក្នុងវិស័យសេដ្ឋកិច្ចមូនីធីអាស៊ីបានជួយគាំទ្រដល់ការស្រាវជ្រាវដើម្បីកសាងជារបាយការណ៍ជំនួយដល់ការវិនិយោគនិងធុរកិច្ចពិសេសការជួយគាំទ្រដល់សហគ្រាសធុនតូចនិងមធ្យមតាមរយៈការគាំទ្រដល់សហគ្រាសធុនតូចនិងមធ្យមតាមរយៈការកសាងសមត្ថភាពដល់សហគ្រិនវ័យក្មេងនិងសហគ្រិនជាស្ត្រីលើជំនាញ Digital បច្ចេកវិទ្យានិងហិរញ្ញវត្ថុតាមប្រមុខរដ្ឋស្ដីទីលោកហ៊ុនសែនកម្ពុជានឹងបន្តពង្រឹងកិច្ចសហប្រតិបត្តិការជាមួយមូនីធីអាស៊ីនិងថាមូនីធីអាស៊ីនឹងយកទៅសិក្សាដើម្បីកសាងកម្មវិធីនិងគម្រោងនានាដែលស៊ីចង្វាក់គ្នាដើម្បីគាំទ្រដល់រដ្ឋាភិបាលនិងអភិវឌ្ឍប្រទេសកម្ពុជាឲ្យសម្រេចបានតាមគោលដៅខ្ល้ายជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងប្រទេសមានចំណូលខ្ពស់នៅឆ្នាំ2050ក្លេកមកចាប់អរំពីព័ត៌មានអន្តរជាតិវិញនៅថ្ងៃប្រហ័សទី19កញ្ញានេះតុលាការក្រុងហូជីមីនបានបើកសវនកម្មក្នុងសំណុំរឿងថ្មីមួយទៀតដើម្បីកាត់ទោសអ្នកស្រីជឿងមីឡានសេដ្ឋីនីអចលនទ្រព្យវៀតណាមសូមរំលឹកថាកាលពីខែមេសាឆ្នាំ2024តុលាការវៀតណាមបានកាត់ទោសសេដ្ឋីនីរូបនេះឲ្យជាប់ទោសប្រហារជីវិតពីបទកេងបន្លំប្រាក់ប្រមាណ$27,000ដែលជាទឹកប្រាក់ដ៏ច្រើនមហាសាលមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រវៀតណាមជូនព័ត៌មានដោយទុនពុនពិសិដ្ឋថ្ងៃប្រហ័សទី19កញ្ញាក្បួនរថយន្តនគរបាលវៀតណាមជាច្រើនគ្រឿងបានដឹកអ្នកស្រីជឿងមីឡានសេដ្ឋីនីអចលនទ្រព្យវៀតណាមមកកាន់តុលាការទីក្រុងហូជីមិញដើម្បីបើកសវនកម្មក្នុងសំណុំរឿងថ្មីមួយទៀតក្នុងនោះរថយន្តចំនួន33គ្រឿងបានដឹកកេសឯកសារភស្តុតាងចំនួន106កេសទម្ងន់សរុប6តោនដែលពាក់ព័ន្ធនឹងការលាងលុយកខ្វក់និងឧក្រិដ្ឋកម្មហិរញ្ញវត្ថុជាច្រើនផ្សេងទៀតជនរងគ្រោះចំនួនជាង10នាក់ក៏មានវត្តមាននៅទីនោះផងដែរសូមរំលឹកថាកាលពីអំឡុងខែមេសាកន្លងមកនេះតុលាការវៀតណាមធ្លាប់បានកាត់ទោសប្រហារជីវិតសេដ្ឋីនីឈ្មោះជឺមីឡាននេះម្ដងរួចហើយក្នុងសំណុំរឿងមួយផ្សេងទៀតតាក់ទិននឹងបទល្មើសកេងបន្លំហិរញ្ញវត្ថុអស់រយៈពេលប្រមាណ10ឆ្នាំសេដ្ឋីនីវៀតណាមពួកនេះបានកាប់កេងប្រាក់ចំនួនប្រមាណ$27,000តាមរយៈការលក់មូលបត្របំណុល 90% នៃទំហំទឹកប្រាក់ដ៏មហាសាលនេះត្រូវគេផ្ទេរតាមរយៈធនាគាររបស់ស្ត្រីរូបនេះឈ្មោះធនាគារពាណិជ្ជកម្មសៃហ្គុន SBC ដោយមានការគប់ខិតជាមួយនឹងមនុស្សជាច្រើនអ្នកទៀត
ាក់ទិននឹងសំណុំរឿងទី1នេះអ្នកស្រីជឿងមីឡានបានប្តឹងជំទាស់ទៅឧទ្ធរណ៍ប៉ុន្តែយើងមិនទាន់ដឹងពីការបរិឆេទនៃសវនកម្មលើកក្រោយនោះទេដោយឡែកពេលនេះសេដ្ឋីនីអចលនទ្រព្យដែលមានវ័យ67ឆ្នាំរុកនេះត្រូវឆ្លើយបំភ្លឺនៅតុលាការពីបទចោទប្រកាន់មួយទៀតពាក់ព័ន្ធនឹងការលាងលុយកខ្វក់អំពើកេងបន្លំហិរញ្ញវត្ថុនិងការផ្ទេរលុយខុសច្បាប់ទៅក្រៅប្រទេសបើយោងតាមសារព័ត៌មានវៀតណាមសវនកម្មសំណុំរឿងថ្មីនេះគឺអ្នកស្រីជឿងមីឡានជាប់ចោទថាបានខុបខិតកេងបន្លំប្រាក់ប្រមាណ 18,000 លានដុល្លារអាមេរិកដោយប្រើប្រាស់ជាភាគហ៊ុនរបស់ធនាគារពាណិជ្ជកម្មសៃហ្គន SBC ព្រមទាំងដាក់ប្រកាសលក់ជាមូលបត្របំណុលនៅរវាងឆ្នាំ2018និងឆ្នាំ2022សារព័ត៌មានវៀតណាមបានដឹងទៀតថាអ្នកបើកឡានឲ្យសេដ្ឋីនីរូបនេះបានដឹកប្រាក់ចំនួនជាង 4,400 លានដុល្លារអាមេរិកចេញពីទីស្នាក់ការធនាគារ SBC នៅទីក្រុងហូជីមិញមកកាន់គេហដ្ឋានរបស់អ្នកស្រីដែលមានទីតាំងក្បែរទីស្នាក់ការក្រុមហ៊ុនវ៉ាន់ធីមផាត់របស់អ្នកស្រីសូមបញ្ជាក់ថារឿងក្តីរបស់អ្នកស្រីជឿងមីឡានគឺជាផ្នែកមួយនៃយុទ្ធនាការបោះសម្អាតអំពើពុករលួយដែលបក្សកុម្មុយនីស្តវៀតណាមបានប្រកាសអនុវត្តប៉ុន្មានឆ្នាំចុងក្រោយនេះចាប់ដើមតាំងពីឆ្នាំ2016យុទ្ធនាការបោះសម្អាតអំពើពុករលួយនេះមនុស្សរាប់ពាន់នាក់ត្រូវបានចាប់ដាក់ពន្ធនាគារឬត្រូវបញ្ជូនទៅលួតដំដែលក្នុងនោះមានទាំងអិសរជននយោបាយជាន់ខ្ពស់វៀតណាមនិងអ្នកជំនួញធំធំជាច្រើនអ្នកទៀតរឿងក្តីនេះបានធ្វើឲ្យប្រជាជនវៀតណាមផ្ទុះកំហឹងហើយបានប្រមូលផ្ដុំជួបជុំគ្នាដើម្បីចង់ដឹងពីបញ្ហាសេដ្ឋកិច្ចនិងនយោបាយជាពិសេសការកាត់ទោសអ្នកជាប់ពាក់ព័ន្ធសំណុំរឿងពុករលួយជាធម្មតាបក្សកុម្មុយនីស្តវៀតណាមហាមឃាត់មិនឲ្យមានការប្រមូលផ្ដុំគ្នាឡើយប៉ុន្តែនេះដោយសារតែវាជាសំណុំរឿងអំពើពុករលួយដែលអាចគំរាមកំហែងដល់អំណាចដឹកនាំរបស់បក្សកុម្មុយនីស្តវៀតណាមនៅលីបង់មួយថ្ងៃបន្ទាប់ពីផ្ទុះឧបករណ៍ផ្ញើសារបណ្ដាលឲ្យស្លាប់សមាជិកក្រុម Hezbollah ចំនួន12នាក់និងរបួស73,000នាក់កាលពីថ្ងៃពុធទី18កញ្ញាមានករណីផ្ទុះវត្ថុទាក់ទងផ្ទួនគ្នាមួយទៀតបណ្ដាលឲ្យស្លាប់មនុស្សចំនួនយ៉ាងហោច20នាក់និងរបួសច្រើន100នាក់មិនទាន់មានការអះអាងទទួលស្គាល់ណាមួយទេតែគេបានដាក់ការសង្ស័យថានេះគឺជាការវាយប្រហារទ្រង់ទ្រាយធំរបស់អ៊ីស្រាអែលមានការព្រួយបារម្ភជាខ្លាំងថាសង្គ្រាមនឹងផ្ទុះឡើងជាចំហរវាងអ៊ីស្រាអែលនឹងក្រុមអេសប៉ូឡាលីបង់មកពិសេសជូនព័ត៌មានលម្អិតនៅលីបង់រុស្ស៊ីថ្ងៃពុធទី18កញ្ញាមានករណីផ្ទុះផ្ទួនគ្នាថ្មីមួយទៀតដែលលើកនេះគឺផ្ទុះវត្ថុតាក់ទងរាប់រយគ្រឿងដែលភាសាសាមញ្ញហៅថាអាយកូមផ្អែកតាមក្រសួងសុខាភិបាលលីបង់ករណីផ្ទុះផ្ទួនគ្នាសឹងតែពេញមួយប្រទេសក្នុងពេលតែមួយនេះបានបណ្ដាលឲ្យស្លាប់សមាជិកក្រុម Hezbollah លីបង់ចំនួនយ៉ាងហោច20នាក់និងរបួសជាង450នាក់សូមបញ្ជាក់ថាករណីផ្ទុះវត្ថុតាក់ទងរាប់រយគ្រឿងនេះគឺកើតឡើងមួយថ្ងៃប៉ុណ្ណោះក្រោយមានករណីផ្ទុះឧបករណ៍ផ្ញើសារ Pager ឬ Beeper បណ្ដាលឲ្យស្លាប់សមាជិកក្រុម Hezbollah លីបង់ចំនួន12នាក់និងរបួសធ្ងន់ស្រាលប្រមាណ 2,800 នាក់កាលពីថ្ងៃអង្គារទី17កញ្ញាក្នុងវីដេអូថតដោយកាមេរ៉ាសវត្ថិភាពរុស្ស៊ីថ្ងៃពុធនៅភូមិខាងបងទីក្រុងបេរូតគេឃើញមនុស្សម្នាច្រើនរយនាក់កំពុងជួបជុំគ្នាក្នុងពិធីបុណ្យសពសមាជិកក្រុម Hezbollah
ារដែលស្លាប់ក្រោយការផ្ទុះឧបករណ៍ផ្ញើសារស្រាប់តែសម្លេងផ្ទុះបានកក្រើកឡើងហើយមនុស្សម្នាបានចាប់ផ្ដើមផ្អើលរត់ឈូឆរគូក៏សម្គាល់ថានេះគឺជាការវាយប្រហារទ្រង់ទ្រាយធំផ្ទួនគ្នាមិនធ្លាប់មានទេដែលអ្នករងគ្រោះស្លាប់ឬរបួសសុទ្ធតែជាជនមានអំណាចនៅក្នុងក្រុមហេសប៊ូឡាលីបង់គិតត្រឹមពេលនេះគ្មានក្រុមណាឬប្រទេសណាប្រកាសទទួលស្គាល់ជាផ្លូវការថាជាស្នាដៃខ្លួនទេតែអ្នកជំនាញពីគ្រប់មជ្ឈដ្ឋានបានអះអាងថាគ្មានអ្វីជាការសង្ស័យទេគឺច្បាស់ណាស់ថាជាស្នាដៃរបស់អ៊ីស្រាអែលដើម្បីវាយបំបាក់កម្លាំងរបស់ក្រុមហេសប៊ូឡាលីបង់សំណួរកំពុងចោទសួរថាតើអ៊ីស្រាអែលបានចាប់ផ្ដើមប្រតិបត្តិការនេះតាំងតែពីពេលណាហើយអាចធ្វើឲ្យផ្ទុះឧបករណ៍ផ្ញើសារនិងវត្ថុតាក់ទងរបស់ក្រុមហេសប៊ូឡាលីបង់បានដោយរបៀបណាវាក៏សបញ្ជាក់ផងដែរអំពីសមត្ថភាពនិងបច្ចេកទេសកំពូលរបស់អ៊ីស្រាអែលក្នុងការបើកប្រតិបត្តិការសម្ងាត់បែបនេះកាសែត New York Times បានចុះផ្សាយថាវត្ថុតាក់ទងដែលបានផ្ទុះផ្ទួនគ្នាកាលពីថ្ងៃពុធនៅលីបង់គឺជា model ICV-82 ផលិតដោយក្រុមហ៊ុនជប៉ុន ICOM ក្រុមហ៊ុន ICOM បានឆ្លើយបញ្ជាក់វិញភ្លាមៗថាក្រុមហ៊ុនខ្លួនបានឈប់ផលិតវត្ថុតាក់ទងប្រភេទនេះប្រមាណ10ឆ្នាំមកហើយហើយថ្មដែលប្រើក្នុងវត្ថុតាក់ទងប្រភេទនេះក៏គេបានឈប់ផលិតដែរក្រុមហ៊ុន ICOM បានលើកឡើងទៀតថាគិតត្រឹមពេលនេះគ្មានអ្វីមកបញ្ជាក់ឲ្យច្បាស់ទេថាវត្ថុតាក់ទងដែលបានផ្ទុះនៅលីបង់គឺជាវត្ថុតាក់ទងរបស់ ICOM ពិតៗឬក៏ជារបស់ក្លែងក្លាយនោះទេគូបញ្ជាក់ថាបរិយាកាសនៅលីបង់នាពេលនេះគឺមានការជ្រួចច្របល់និងភ័យខ្លាចខ្លាំងណាស់បន្ទាប់ពីមានករណីផ្ទុះឧបករណ៍តាក់ទងផ្ទួនគ្នាបែបនេះអ្វីដែលជាការព្រួយបារម្ភធំបំផុតគឺការផ្ទុះសង្គ្រាមជាចំហតែម្ដងរវាងអ៊ីស្រាអែលនិងក្រុមហេសប៊ូឡាលីបង់ដែលជាកូនចៅអ៊ីរ៉ង់យប់ថ្ងៃពុធឈានចូលថ្ងៃព្រហស្បតិ៍កងទ័ពអ៊ីស្រាអែលបានបាញ់ផ្លោងគ្រាប់កំទេចទីតាំងក្រុមហេសប៊ូឡាជាច្រើនកន្លែងហើយនៅព្រឹកថ្ងៃព្រហស្បតិ៍នេះដែររដ្ឋមន្ត្រីក្រសួងការពារជាតិអ៊ីស្រាអែល Yoav Gallant បានលើកឡើងថាសមរភូមិធំនៅពេលនេះបានរំកិលខិតទៅទិសខាងជើងហើយដោយលោកចង់សម្ដៅទៅលីបង់ដែលមានព្រំដែនជាប់អ៊ីស្រាអែលនៅភៀកខាងជើងមេចលនាក្រុមភេរវកម្មហេសប៊ូឡាលីបង់ Hassan Nasrallah នឹងចេញថ្លែងសារនៅល្ងាចថ្ងៃព្រហស្បតិ៍នេះដែលតាមការរំពឹងទុកគឺក្រុមហេសប៊ូឡាលីបង់នឹងប្រកាសសងសឹកអ៊ីស្រាអែលនៅប្រទេសម៉ាលីក្រុមភេរវកជនអ៊ីស្លាមជាដៃជើងអាល់កៃដានិងជីហាដនៅអាហ្វ្រិកបានវាប្រហារទៅបន្ទាយទាហាននិងប្រលានជនហោះយោធាបណ្ដាលឲ្យស្លាប់មនុស្សជាច្រើននាក់ការវាប្រហារភេរវកកម្មនេះធ្វើឡើងតែមួយថ្ងៃបន្ទាប់ពីខួបគម្រប់64ឆ្នាំនៃការបង្កើតកងកម្លាំងយោធាម៉ាលីថ្ងៃទី17ខែកញ្ញាឆ្នាំ1960អង្គការថ្នាក់តំបន់សហគមន៍អន្តរជាតិនៃរដ្ឋអាហ្វ្រិកខាងលិចបានថ្លែងសមានចិត្តអាណិតអាសូរចំពោះប្រទេសម៉ាលីបើទោះបីជាម៉ាលីបានដកខ្លួនចេញពីអង្គការទៅហើយសមាគមសេដ្ឋកិច្ចអាហ្វ្រិកបានថ្កោលទោសអំពើហិង្សាវាប្រហារប្រដាប់អាវុធដែលបំផ្លិចបំផ្លាញសន្តិភាពស្ថិរភាពនៅតំបន់សូមស្ដាប់ហេងឧត្តមនៅប្រទេសម៉ាលីសាលាបណ្ដុះបណ្ដាលយោធិនមួយកន្លែងបន្ទាយយោធាមួយរួមនឹងប្រលានយន្តហោះយោធាផងត្រូវថិតនៅក្នុងផ្ទាំងស៊ីបនៃការវាប្រហារភេរវកម្មហើយផ្ដាច់អាយុជីវិតមនុស្សអស់ជាច្រើននាក់ភេរវជនអះអាងថាជាក្រុមគាំទ្រសាសនាអ៊ីស្លាមបានចេញមុខប្រកាសទទួលខុសត្រូវថាជាស្នាដៃរបស់ខ្លួនក្រុមភេរវជនអ៊ីស្លាមនេះជាដៃជើងនៃភេរវជនក្រុមអាល់កៃដានិងចងសម្ព័ន្ធមិត្តជាមួយនឹងអង្គការរដ្ឋអ៊ីស្លាមជីហាតនៅក្នុងតំបន់អាហ្វ្រិក
ពួកគេអះអាងទៀតថាការវាយប្រហារនៅលើកនេះជាការសងសឹកទៅលើរបបសឹកម៉ាលីនិងសម្ព័ន្ធមិត្តបរទេសរបស់ពួកគេជាពិសេសពួកទាហានស៊ីឈ្នួលរុស្ស៊ីដែលបានធ្វើបាបទៅលើបងប្អូនបកពួករបស់គ្នាគេនេះពេលកន្លងទៅនៅក្នុងការវាយប្រហារទៅលើរដ្ឋធានីបាម៉ាកូនៅគ្រានេះពួកភារវជនបញ្ជាក់ថាបានកំទេចយន្តហោះយោធាចំនួន6គ្រឿងយន្តហោះដ្រូនជាច្រើនខាតបង់ហើយនឹងឡានទាហានមួយចំនួនក៏ខូចខាតដែរមិនតែប៉ុណ្ណោះពួកគេក៏បានសម្លាប់ទាហានស៊ីឈ្នួលរុស្ស៊ីយ៉ាងហោច50នាក់ហើយនឹងទាហានរបស់របបសឹកម៉ាលីក៏ស្លាប់អស់ច្រើននាក់ដែរក៏ប៉ុន្តែទិន្នន័យចំនួនអ្នកស្លាប់និងការខូចខាតគ្មានប្រភពសម្រាប់បញ្ជាក់ឲ្យបានច្បាស់លាស់នៅឡើយទេពីព្រោះថាព័ត៌មានដ៏រសើបដូច្នេះត្រូវរបបសឹកម៉ាលីបិទគប់សម្បើមណាស់អាញាធរម៉ាលីគ្រាន់តែបានបង្ហើបបន្តិចថាមនុស្សមួយចំនួនបានពលីជីវិតនៅក្នុងហេតុការណ៍ដ៏អាក្រក់នេះអ្នកឆ្លើយឆ្លងព័ត៌មានវិទ្យុបារាំង RFI ប្រចាំការនៅតំបន់អាហ្វ្រិកបានរាយការណ៍តាមសាកសីថាពិតជាមានមនុស្សជាច្រើនអ្នកស្លាប់ហើយនឹងរបួសដេកសម្រាកនៅមន្ទីរពេទ្យនៅក្នុងរដ្ឋធានីបាម៉ាកូការវាយប្រហារពីសំណាក់ភេរវជនអ៊ីស្លាមនេះត្រូវគេចាត់ទុកថាជាការទះកំភ្លៀងមួយដៃយ៉ាងធ្ងន់ចំពោះរបបយោធាម៉ាលីរបបសឹកម៉ាលីដឹកនាំដោយឧត្តមសេនីយ៍អាស៊ីមីហ្គ្វៃតាប្រមុខដឹកនាំបណ្ដោះអាសន្នបានបណ្ដេញក្រុមទាហានប្រឆាំងភេរវកម្មរបស់បារាំងនិងអឺរ៉ុបដែលជាបេសកកម្មរបស់អង្គការសហប្រជាជាតិហើយបែរជាបានទៅស្និទ្ធស្នាលជាមួយនឹងទាហានស៊ីឈ្នួលវ៉ាក់នែររបស់រុស្ស៊ីនៅឆ្នាំ2023ដោយបានជំនួយពីទាហានស៊ីឈ្នួលរុស្ស៊ីម៉ាលីបានច្បាំងដណ្ដើមយកដែនដីមួយចំនួនមកវិញនៅប៉ែកខាងជើងប្រទេសក៏ប៉ុន្តែនៅក្នុងខែកក្កដាកន្លងទៅនេះទាហានរបបសឹកម៉ាលីនិងសម្ព័ន្ធមិត្តស៊ីឈ្នួលវ៉ាក់នែរបានរងគ្រោះនឹងការវាយប្រហារយ៉ាងចាស់ដៃទៅវិញដែរពីសំណាក់ក្រុមភេរវជនហើយនឹងកាន់តែរងគ្រោះធ្ងន់ធ្ងរថែមទៀតនៅគ្រានេះដោយសារតែការវាយប្រហារឈានទៅដល់រដ្ឋធានីតែម្ដងអ្នកឯកទេសជំនាញបច្ចេកវិទ្យាប្រឆាំងភេរវកម្មបានវិភាគប្រាប់ទីភ្នាក់ងារព័ត៌មានបារាំង AFP ថាការវាយប្រហាររបស់ក្រុមភេរវជនអ៊ីស្លាមលើកនេះបង្ហាញសារមួយយ៉ាងច្បាស់ឲ្យឃើញពីសមត្ថភាពវាយប្រហារដ៏ខ្លាំងមិនអាចប្រកែកបានពីសំណាក់ក្រុមភេរវជនសារមួយទៀតស្ដាយឲ្យដឹងពីកំសោយរបស់កងរក្សាសន្តិសុខយោធាម៉ាលីនិងសម្ព័ន្ធមិត្តរុស្ស៊ីដែលគ្មានសមត្ថភាពមិនអាចតាមដានចាប់សញ្ញាប៉ុនប៉ងភេរវកម្មទុកជាមុនទៅថ្ងៃពុធទី18កញ្ញាម្សិលមិញពលរដ្ឋតំបន់កាស្មៀនៅក្នុងប្រទេសឥណ្ឌាបានចាប់ផ្តើមនាំគ្នាទៅចូលរួមបោះឆ្នោតជ្រើសរើសក្រុមអ្នកតំណាងប្រចាំតំបន់ការបោះឆ្នោតនេះនឹងប្រព្រឹត្តទៅជា3ដំណាក់កាលដោយមានដំណាក់កាលទី2រៀបចំឡើងនៅថ្ងៃទី25ខែកញ្ញានិងទី3នៅថ្ងៃទី2ខែតុលាខាងមុខជាសរុបមានមនុស្សទាំងអស់79លាននាក់បានចុះឈ្មោះទៅបោះឆ្នោតសូមបញ្ជាក់ថាប្រជាជននៅតំបន់កាស្មៀពុំមានឱកាសបោះឆ្នោតជ្រើសរើសតំណាងរបស់ខ្លួនអស់រយៈពេល10ឆ្នាំមកហើយដោយការបោះឆ្នោតលើកមុនបានប្រព្រឹត្តទៅនៅក្នុងឆ្នាំ2024សូមស្ដាប់ទុនពុនពិសិដ្ឋការបោះឆ្នោតបានចាប់ផ្ដើមជាផ្លូវការនៅតំបន់ Jammu និង Kashmir ដែលស្ថិតនៅភាគពាយ័ព្យនៃប្រទេសឥណ្ឌានេះគឺជាការបោះឆ្នោតមួយដែលមានសារៈសំខាន់សម្រាប់រដ្ឋាភិបាលរបស់លោក Narendra Modi ដែលកាលពីឆ្នាំ2019បានលុបចោលភាពជារដ្ឋពាក់កណ្ដាលស្វយ័តនៃតំបន់ខាងលើនេះដែលមានប្រជាជនភាគច្រើនកាន់សាសនាអ៊ីស្លាមចាប់ពីឆ្នាំ2019មកលោក Modi បានសម្រេចបន្តិតបន្តឹងការគ្រប់គ្រងលើតំបន់កាស្មៀរក្រោមហេតុផលសន្តិសុខទង្វើនេះទទួលបានការសាទរពីសំណាក់ប្រជាជនឥណ្ឌាកាន់សាសនាហិណ្ឌូដែលមានទំនោរជាតិនិយមតែបានរងការតិចតៀនព
ីក្រុមអ្នកការពារសិទ្ធិមនុស្សសូមរំលឹកឡើងវិញថាតំបន់កាស្មៀរដែលធ្លាប់ជាអតីតរាជាណាចក្របុរាណមួយបានក្លាយជាទឹកដីមួយរបស់ប្រទេសឥណ្ឌាក្នុងឆ្នាំ1947ពោលគឺក្រោយពេលដែលឥណ្ឌាទទួលបានឯករាជ្យពីចក្រភពអង់គ្លេសទោះជាយ៉ាងណាក្តីក៏កាស្មៀរបានបន្តរក្សាស្វ័យភាពដោយមានសភានិងច្បាប់ពិសេសផ្ទាល់ខ្លួនក្នុងនេះឥណ្ឌាទទួលបន្ទុកតែលើវិស័យកិច្ចការបរទេសនិងការពារជាតិតែប៉ុណ្ណោះប៉ុន្តែក្នុងឆ្នាំ2019លោកមូឌីដែលបានឡើងកាន់តំណែងនាយករដ្ឋមន្ត្រីឥណ្ឌាក្នុងឆ្នាំ2014បានលុបចោលគោលការណ៍ខាងលើចាប់ពីពេលនោះមកកាស្មៀរបានបាត់បង់ភាពជារដ្ឋស្វ័យត្តនិងក្លាយជាទឹកដីនៃសហព័ន្ធរួមដែលស្ថិតនៅក្រោមការគ្រប់គ្រងទាំងស្រុងនៃឥណ្ឌាជាពិសេសជុំវិញវិស័យសន្តិសុខក្នុងតំបន់ពលរដ្ឋកាស្មៀរបានបាត់បង់សិទ្ធិសេរីភាពបញ្ចេញមតិខណៈពេលដែលឥស្សរជននយោបាយច្រើនរូបត្រូវគេចាប់ដាក់ពន្ធនាគារសម្រាប់លោកមូឌីការរៀបចំប្រព័ន្ធគ្រប់គ្រងនៅកាស្មៀរឡើងវិញដូច្នេះបានធ្វើឲ្យតំបន់នេះមានសន្តិសុខនិងស្ថិរភាពបន្ទាប់ពីបានឆ្លងកាត់ការផ្ទុះកំហឹងបង្ហូរឈាមដាក់គ្នាច្រើនសាររវាងអាជ្ញាធរឥណ្ឌានិងប្រជាជនកាស្មៀរប៉ុន្តែប៉ុណ្ណោះរាជរដ្ឋមន្ត្រីឥណ្ឌាក៏បានអួតសរសើរអំពីការអភិវឌ្ឍវិស័យទេសចរណ៍នៅកាស្មៀរបន្ទាប់ពីមានច្បាប់ថ្មីស្តីពីកម្មសិទ្ធិដីធ្លីដែលផ្តល់ប្រយោជន៍ដល់ពលរដ្ឋកាស្មៀរការបោះឆ្នោតថ្មីនេះក៏ជាមធ្យោបាយមួយដើម្បីឆ្លើយតបនឹងការរិះគន់ពីសំណាក់អង្គការសហប្រជាជាតិនិងបកប្រឆាំងក្នុងស្រុកដែលបានចោទឥណ្ឌាថាបានរំលោភលើគោលការណ៍ប្រជាធិបតេយ្យខណៈដែលតុលាការកំពូលឥណ្ឌាបានទាមទារឲ្យមានការបោះឆ្នោតនេះដូចគ្នាក្នុងដំណើរការនៃការបោះឆ្នោតខាងលើគណៈបករបស់លោកមូឌីពុំសូវមានប្រជាប្រិយភាពក្នុងស្រុកទ័ពមហាជននៅកាស្មៀរឡើយតែយ៉ាងណាលោកមូឌីសង្ឃឹមលើសម្លេងគាំទ្រពីសំណាក់ពលរដ្ឋកាស្មៀរនៅតំបន់ឈាមួយដែលភាគច្រើនកាន់សាសនាហិណ្ឌូទស្សនិកជនជាទីមេត្រីជាបន្តទីនេះលោកអ្នកនាងនៅបានតាមដានដំបូងគឺជានីតិប្រតិការកម្ពុជាប្រចាំថ្ងៃរៀបចំជូនដល់ញឹមសុផលអំពីហេតុអ្វីបានជាមានការកែសម្រួលសមាជិករដ្ឋាភិបាលខ្លះក្រោយធ្វើដំណើរបានមួយឆ្នាំចុងក្រោយជានីតិបទចការរៀបចំជូនដោយសាមឧត្តមស្ដីពីពលរដ្ឋក្នុងតំបន់បឹងទំពុនលែងបារម្ភរឿងលិចទឹកក្រោយអាជ្ញាធរស្ដារប្រព័ន្ធលូរំដោះទឹកថ្មីប្រតិការកម្ពុជាប្រចាំថ្ងៃរដ្ឋសភាកម្ពុជានឹងបើកកិច្ចប្រជុំនៅថ្ងៃទី20ខែកញ្ញាឆ្នាំ2024ស្អែកនេះដោយមានរបៀបវារៈសំខាន់មួយគឺការបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តលើការកែសម្រួលសមាជិកសមាជិករដ្ឋាភិបាលចំនួន2រូបក្នុងនោះត្រូវបានគេដឹងក្រៅផ្លូវការនៅឡើយថានឹងមានការផ្លាស់ប្ដូរការងារគ្នាទៅវិញទៅមករវាងរដ្ឋមន្ត្រីក្រសួងទេសចរនិងរដ្ឋមន្ត្រីក្រសួងអធិការកិច្ចអ្នកវិភាគសង្គមនិងនយោបាយនានាមើលឃើញថាជាដំណើរការប្រព្រឹត្តទៅជាធម្មតារបស់រដ្ឋាភិបាលស្របតាមរដ្ឋធម្មនុញ្ញសម្ដៅពង្រឹងបន្ថែមទៀតនៅសមត្ថភាពការងារក៏ប៉ុន្តែការសម្រួលការងារទៅលើរដ្ឋមន្ត្រីទទួលបន្ទុកវិស័យទេសចរហាក់មានការចាប់អារម្មណ៍ខ្លាំងដោយសារតែវិស័យទេសចរកម្ពុជានៅតែជាការវត្ថុនៃការចោទសួរនៅឡើយសូមស្ដាប់សេចក្តីរីកាលំអិតរៀបចំជូនដោយញឹមសុផលទោះជារដ្ឋសភាមិនទាន់អនុម័តជាផ្លូវការតាមរយៈកិច្ចប្រជុំរបស់ខ្លួននៅឡើយក៏ដោយក៏លោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ថាការសម្រួលការងាររបស់សមាជិករដ្ឋាភិបាលជាសិទ្ធិសម្រេចរបស់គណៈចន្ទ្រៃនៃគណៈកម្មការកណ្ដាលរបស់គណៈបកកណ្ដាលអំណាចនិងជាសំណុំពរការងាររបស់រដ្ឋាភិបាលនិងថ្នាក់ដឹកនាំគណៈបកខ្ញុំយល់ថាជាសិទ្ធិសម្រេចរបស់គណៈកម្មការចន្ទ្រៃរបស់គណៈបក
អានឹងតាមនីតិវិធីរបស់គណៈបព្វជិជនឬការសម្រេចអ្វីអ្វីគឺសម្រេចដោយគណៈកម្មការចិនត្រៃគណៈកម្មការកដាលរបស់គណៈទី1ទី2វាជាសំណុំពរការងារដែលរាជរដ្ឋាភិបាលដែលថ្នាក់ដឹកនាំកំពូលរបស់គណៈបព្វលោកមើលឃើញជាសំណុំពរត្រូវការអញ្ចឹងទេគឺថាត្រូវតែមានការផ្លាស់ប្ដូរតាមការសម្រេចស្របទៅតាមសំណុំពរការងារនឹងហើយហើយការដែលអនុម័តទៅត្រូវការអនុម័តដោយរដ្ឋសភាអានឹងវាជានីតិវិធីដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញទេពីព្រោះអេដាមជារដ្ឋមន្ត្រីនេះជាសមាជិករាជរដ្ឋាភិបាលបាទលោកបណ្ឌិតយ៉ងពៅអគ្គលេខាធិការនៃរាជបណ្ឌិតសភាកម្ពុជាក៏យល់ឃើញដែរថាការរុះរើសមាជិករដ្ឋាភិបាលគឺជារឿងធម្មតាដោយផ្អែកទៅលើទស្សនវិជ្ជាច្បាប់និងនយោបាយរបស់ប្រទេសកម្ពុជាជាការយល់ឃើញរបស់ខ្ញុំទី1គឺជាករណីធម្មតាដែលរដ្ឋាភិបាលនេះមួយនេះមួយជាចាំរាជរដ្ឋាភិបាលកម្ពុជាតាមច្បាប់អនុញ្ញាតគឺអាចគេហៅថាកែសម្រួលសមាជិកគណៈរដ្ឋមន្ត្រីឬក៏គេហៅថារុះរើគណៈរដ្ឋមន្ត្រីបាននេះជាច្បាប់អនុញ្ញាតដោយផ្អែកទៅលើទស្សនវិជ្ជាជាក់ស្ដែងនៃសង្គមនយោបាយភាពចាំបាច់របស់ក្រសួងឬក៏របស់រាជរដ្ឋាភិបាលដែលត្រូវកែសម្រួលអានេះបើយើងទី1យើងផ្អែកទៅលើទស្សនវិជ្ជាច្បាប់និងនយោបាយគឺយើងមើលឃើញដូច្នេះមានន័យថាជាដំណើរការធម្មតារបស់រាជរដ្ឋាភិបាលដែលត្រូវកែសម្រួលតាមច្បាប់អនុញ្ញាតបាទលោកកនសវាងមន្ត្រីសម្របសម្រួលផ្នែកអង្គការនិងតស៊ូមតិនៃអង្គការ Confrel ក៏បានឯកភាពនិងយល់ឃើញជាវិជ្ជមានចំពោះការកែសម្រួលសមាជិកសមាជិករដ្ឋាភិបាលក្រោយធ្វើដំណើរបានមួយឆ្នាំតាមពិតទៅយើងមិនបានតាមដានពេញលេញទីការអនុវត្តរបស់រដ្ឋាភិបាលទេនៅក្នុងដំណើរនេះណាបាទ2023 2024នេះគឺថាយើងមិនបានអនុវត្តមើលបានពេញលេញទេប៉ុន្តែទោះបីយ៉ាងណាក៏ដោយកែសម្រួលឆ្លងកាត់នៃការអនុវត្តរយៈពេលមួយឆ្នាំវាជារឿងមួយដែលល្អទៅវិញទេសម្រាប់ការយកឃើញមកខ្ញុំហើយតែបានថាជារឿងមួយល្អពីព្រោះថាបញ្ហាឬមួយក៏ចំណុចខ្វះខាតអីគឺថាអាចនឹងទទួលបានដឹងហើយអញ្ចឹងវាអាចថាតើត្រូវដោះដូរបែបម៉េចណាបាទហើយការដោះដូរទៀតមែនទែនទៅយើងមិនបានលម្អិតអំពីប្រវត្តិសង្ខេបរបស់គាត់ពីខាងណាមកទេក៏ប៉ុន្តែការចាត់ចែងដើម្បីឲ្យត្រូវជំនាញរបស់ខ្លួនដែលស្របជាមួយអភិបាលកិច្ចអនហ្នឹងវាជារឿងមួយដែលល្អបំផុតសម្រាប់នឹងរដ្ឋាភិបាលនៅក្នុងការកែតម្រង់ណាបាទលោកអែមសវណ្ណរាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយបង្ហាញពីការបារម្ភចំពោះប្រសិទ្ធភាពការងាររបស់សមាជិកសមាជិករដ្ឋាភិបាលដែលត្រូវបានផ្លាស់ប្ដូរពីមួយទៅមួយការផ្លាស់ប្ដូរទូនទីរដ្ឋមន្ត្រីនៅតែរដ្ឋមន្ត្រីដដែលបានន័យថាយើងមើលទៅអត់មានសក្តានុពលអីនៃសង្គមថាមានធ្វើឲ្យចរន្តឲ្យមានរីកចម្រើនណាបានន័យថាបើសិនជារដ្ឋមន្ត្រីថ្មីដែលគាត់ថាសង្គមតែដូរមកមានសក្តានុពលគួរតែមានបង្ហាញនៅគោលដៅយុទ្ធសាស្ត្រដែលមកជួយស្ដារឬក៏ស្រោចស្រង់វិស័យទេសចរណ៍មកតែនៅខណៈនេះបើយើងគិតបរិបទសកលវាមិនអំណោយផលទៅលើវិស័យទេសចរទេអញ្ចឹងបើសិនបើអ្នកមានសក្តានុពលក៏នៅមានសង្ឃឹមនៅក្នុងការលើកស្ទួយវិស័យទេសចរកាន់ឡើងខ្លះក៏ប៉ុន្តែបើយើងមើលសមាជិកនៅក្នុងគណៈរដ្ឋមន្ត្រីនឹងយើងឃើញសកម្មភាពការងារហាក់ដូចជាមិនមានសន្ទុះឬសក្តានុពលជំរុញវិស័យទេសចរទាំងក្នុងស្រុកទាំងក្រៅស្រុកលោកបណ្ឌិតយ៉ងពៅបន្តការយល់ឃើញនៅចំណុចទី2របស់លោកដែលផ្ដោតទៅលើភាពចាំបាច់ក្នុងការកែតម្រង់សមត្ថភាពដឹកនាំស្ថាប័ន
ការកែសម្រួលនេះសេចក្តីប្រកាសព័ត៌មានរបស់អគ្គលេខាធិការឋានរដ្ឋសភាបានបញ្ជាក់ថាការកែសម្រួលសមាជិកភាពរដ្ឋាភិបាល2រូបប៉ុន្តែការលេចធ្លាយនៅព័ត៌មានចាមរាមគឺការផ្លាស់ប្ដូររវាងរដ្ឋមន្ត្រីក្រសួងទេសចរនិងរដ្ឋមន្ត្រីក្រសួងអធិការកិច្ចនោះគឺផ្លាស់ប្ដូរទៅវិញទៅមកអានេះខ្ញុំមើលអាដោយទទួលបានព័ត៌មានដែលមិនផ្លូវការបាទដែលមិនផ្លូវការអញ្ចឹងជាការវាយតម្លៃរបស់ខ្ញុំមើលឃើញថាត្បិតតែយើងនិយាយថាការកែសម្រួលរដ្ឋវិបាលវាជាដំណើរការប្រក្រតីជាដំណើរការធម្មតាដែលច្បាប់អនុញ្ញាតក៏ប៉ុន្តែការកែសម្រួលក៏អាចផ្អែកទៅលើទស្សនវិជ្ជាភាពចាំបាច់និងការរៀបចំទៅលើពាក់ព័ន្ធនឹងលទ្ធភាពសមត្ថភាពទៅលើការដឹកនាំក្រសួងស្ថាប័នដែរនេះជាទស្សនៈជ្រុងមួយរបស់ខ្ញុំលោកបណ្ឌិតយ៉ងពៅបន្ថែមនៅចំណុចកត់សម្គាល់របស់លោកជុំវិញបញ្ហាសមត្ថភាពតែលោកមិនធ្វើការវាយតម្លៃនោះទេមានន័យថាប្រសិនបើបុគ្គលណាមួយឥស្សរជនណាមួយដែលមានសមត្ថភាពអញ្ចឹងទោះជាផ្លាស់ប្ដូរទៅកន្លែងណាក៏នៅតែមានសមត្ថភាពដែរក៏នៅតែដឹកនាំល្អណាប៉ុន្តែបើមិនមានសមត្ថភាពបើដូរទៅកន្លែងណាក៏នៅតែដឹកនាំនៅតែមានបញ្ហាដែរអញ្ចឹងខ្ញុំមិនមានការវាយតម្លៃជាលក្ខណៈបុគ្គលថាបុគ្គលនោះយ៉ាងដូចម្ដេចបុគ្គលទី2យ៉ាងដូចម្ដេចទេយើងគ្រាន់តែវាយតម្លៃជារួមជាទស្សនៈរួមថាប្រសិនបើមានសមត្ថភាពគង់តែដឹកនាំនៅកន្លែងណាក៏នៅតែរីកចម្រើនបាទជាឧទាហរណ៍មានក្នុងអាណត្តិមុនក៏ដូចនេះដែរបាទរដ្ឋមន្ត្រីខ្លះគាត់ដឹកនាំពី3ក្រសួងពី1ទៅ1ឃើញតែក្រសួងក្រោមការដឹកនាំរបស់គាត់ឃើញតែមានវឌ្ឍនភាពល្អអញ្ចឹងទៅបាទហ្នឹងយើងផ្ដល់ជាឧទាហរណ៍ដូចនេះក៏តែនីតិកាលនេះទៅតែបានមួយឆ្នាំផងហើយបញ្ហាខ្លះវាអាចសេសសល់ពីមុនមកលោកកនសវាងក៏ផ្ដោតទៅលើគុណភាពនិងជំនាញរបស់មន្ត្រីដែលជាបញ្ហាសំខាន់ក្នុងការកែសម្រួលសមាជិកភាពបើសិនជាការកែតម្រង់ដោយមិនបានពិនិត្យមើលថាគុណភាពឬក៏ជំនាញរបស់មន្ត្រីទេអាហ្នឹងវាការដាក់ប៉ុសឬក៏ដាក់ឲ្យគាត់តាំងគាត់សម្រាប់គាត់តួនាទីរបស់គាត់នៅក្នុងទីកន្លែងណាមួយវាអាចនឹងប៉ះពាល់ទៅដល់ការអនុវត្តរបស់គាត់ដែរដោយសារតែជំនាញដោយសារតែការបទពិសោធន៍ហ្នឹងវាអត់បានឆ្លោះប្រចាំងគ្នាតែបើសិនជាពិនិត្យមើលថាវាឆ្លោះប្រចាំងនេះវាស្របនឹងអ្វីដែលគាត់មានជាការមួយភាសាដែរអញ្ចឹងជាសរុបរួមមកថាខ្ញុំមិនបានពេញលេញនៅក្នុងការតាមដានមើលលើការអនុវត្តគោលនយោបាយរបស់ការអនុវត្តរបស់រដ្ឋាភិបាលទេប៉ុន្តែការដោះដូរវាជារឿងមួយភាសាណាជាគោលការណ៍ទូទៅនៅក្នុងចំណុចដែលគិតថាវាជាបញ្ហាបាទលោកអែមសវណ្ណរាបន្ថែមថាកម្ពុជាត្រូវផ្អែកទៅលើការស្ដារច្រើនវិស័យដោយមិនផ្អែកទៅលើវិស័យទេសចរតែមួយខ្ញុំគិតថាវិស័យទេសចរក្នុងស្រុកក៏វាមិនមានសក្តានុពលអីដែរដោយសារតែវិស័យសេដ្ឋកិច្ចកម្ពុជាឬក៏ចំណូលពលរដ្ឋហ្នឹងហាក់ដូចជាមានការធ្លាក់ចុះហើយมันមានកំណើនវាទាមទារនូវការចូលរួមពីវិស័យផ្សេងៗវាត្រូវមានអន្តរាគមន៍ពីរដ្ឋនៅការតម្លាភាពការឲ្យច្រើនចូលក្នុងវិស័យសេដ្ឋកិច្ចវិស័យឯកជនដើម្បីជំរុញវិស័យហ្នឹងឲ្យមានការលូតលាស់ទាំងអស់បើមិនពឹងផ្អែកទៅទេសចរឬក៏សក្តានុពលបុគ្គលមកជំរុញវិស័យទេសចរក៏លំបាកដែរព្រោះកម្ពុជាយើងវាត្រូវការស្ដារគ្រប់វិស័យឡើងវិញដោយសារយើងខូចមុខមាត់ច្រើនដែរអញ្ចឹងគួរតែមានវិធានការច្រើនហើយរួមមធ្យោបាយតេទៀងសម្រួលនៅក្នុងវិស័យទេសចរនឹងឲ្យមានការទទួលបាននៅការជួយជ្រោមជ្រែងក៏តាមរយៈការអន្តរាគមន៍របស់រដ្ឋាភិបាលហើយជាងត្រូវការចាយតលាក់កិច្ចការច្រើន
លោកបណ្ឌិតយ៉ងពៅបញ្ជាក់ចំណុចកត់សម្គាល់ទី3ដោយដកស្រង់មតិមហាជនជុំវិញការត្អូញត្អែពីអាជីវកម្មទេសចររបស់ពួកគេតែលោកបណ្ឌិតគិតថាបញ្ហាទេសចរគឺផ្អែកទៅលើការអនុវត្តជាប្រព័ន្ធឥឡូវនេះទេសនាមហាជនបានសម្លឹងមើលច្រើនទៅលើបញ្ហាទេសចររាជរដ្ឋាភិបាលប្រកាសឲ្យថាមានកំណើនបើធៀបនឹងឆ្នាំចាស់ឆ្នាំមុនដែលសម័យកាលកូវីដអីហោហែក៏ប៉ុន្តែទេសនាមហាជនបានលើកឡើងថាមុខរបរតូចតាចភាគច្រើនក្នុងវិស័យទេសចរនេះគឺរអ៊ូរទាំខាតបង់ដួលរលំអីចឹងទៅនេះជាអ្វីដែលយើងទទួលបានពីភាពរអ៊ូរទាំរបស់ជីវកតូចតាចឬហៅថាអ្នកលក់រាយឬអ្នកផ្ដល់សេវាតូចតាចនៅក្នុងវិស័យទេសចរនេះតែម្ដងបាទវិស័យទេសចរនេះតែម្ដងចំពោះខ្ញុំបានវាយតម្លៃឬក៏ឆ្លើយនឹងបញ្ហានេះជាមួយសារព័ត៌មានផ្សេងៗកន្លងទៅរួចហើយដែរថាវិស័យទេសចរយើងនេះវាមិនផ្អែកទៅលើបុគ្គល2នាក់ទេឬបុគ្គល4 5នាក់ទេវាផ្អែកទៅលើប្រព័ន្ធមួយដែលយើងត្រូវទទួលស្គាល់បើមិនទាន់ទទួលស្គាល់គឺយើងអាចធ្វើសិក្ការសិក្សាស្រាវជ្រាវហើយផ្អែកទៅលើការស្រាវជ្រាវវិទ្យាសាស្ត្រហើយយើងធ្វើការកែសម្រួលជាលក្ខណៈព្រមគ្នាជាប្រព័ន្ធបាទពីព្រោះបញ្ហាទេសចរនេះយើងនិយាយជារួមថាគេអ្នកទេសចរគេមានលុយមកលេងតំបន់មួយប្រទេសមួយសម្បីតែយើងអាចគិតដូចគ្នាថាតើយើងកាន់លុយ1,000 2,000 ដុល្លារហ្នឹងទៅលេងប្រទេសមួយទីក្រុងមួយហេតុអីបានយើងទៅទីនោះលោកបណ្ឌិតយ៉ងពៅបញ្ជាក់បន្ថែមទីមួយគិតថាអារម្មណ៍មានសុវត្ថិភាពអារម្មណ៍ត្រូវបានគេយកចិត្តទុកដាក់ផ្ដល់នៅសុវត្ថិភាពអារម្មណ៍គិតថាហូបចុកស្នាក់នៅមានសុវត្ថិភាពទាំងសុខភាពទាំងសន្តិសុខផ្ទាល់ខ្លួនបាទអានេះយើងនិយាយជាច្បាស់ច្បាស់ជាគោលគោលតើយើងមានផ្ដាល់អារម្មណ៍នឹងឲ្យគេដែរឬទេអានេះខ្ញុំសួរចោលអញ្ចេះទៅវិញដោយខ្ញុំមិនព្យាយាមឆ្លើយដាក់បន្ទុកទៅលើសេវាកម្មមួយណាទេកុំឲ្យថាលើកមួយដាក់មួយបាទបើសិនជាយើងបានផ្ដាល់អារម្មណ៍សុវត្ថិភាពដូចតែខ្ញុំបានរៀបរាប់នឹងអាចលើសនេះទៀតទៅដល់ភ្ញៀវហើយភ្ញៀវមិនមកអានឹងបានយើងគួរពិចារណាបាទឥឡូវយើងមើលគិតធៀបនឹងប្រទេសផ្សេងនៅជុំវិញនេះគេរងនឹងវិបត្តិដូចយើងដែរក៏មិនថាហេតុអីបានចាប់តែវិបត្តិភ្ញៀវគេមកស្មើដើមវិញ20 30លានអ្នកវិញឧទាហរណ៍អញ្ចឹងបាទចុះយើងមិនក៏មិនទាន់ឃើញមកអញ្ចឹងអញ្ចឹងនេះមកពីលក្ខណៈប្រព័ន្ធមួយដែលប្រហែលជាមិនបានផ្ដល់ស្ដីទំនុកចិត្តទៅដល់ភ្ញៀវអញ្ចឹងភ្ញៀវទេសចរនេះគេមកអញ្ចឹងគេទទួលអារម្មណ៍ល្អទៅវិញច្បាស់ជាគេរីករាយនឹងផ្សព្វផ្សាយបន្ថែមប៉ុន្តែបើគេមកប្រើសេវានៅយើងផ្ដល់អារម្មណ៍ដោយភាពរងាភ័យខ្លាចទៅវិញគេនឹងផ្សាយភាពខ្វល់ខ្វាយនឹងទៅដល់អ្នកដទៃទៀតពីព្រោះគេមិនចង់ឲ្យអ្នកដទៃទៀតទៅសាច់ញាតិមិត្តភ័ក្តិទទួលអារម្មណ៍ដូចគេទេអានេះឧទាហរណ៍ថាអញ្ចឹងបាទដូច្នេះបើយើងផ្ដោតទៅលើវិស័យទេសចរទៅលើអាកែសម្រួលនេះខ្ញុំគិតថាត្រូវផ្ដោតជាលក្ខណៈប្រព័ន្ធมันអាចផ្ដោតទៅលើមនុស្សដែលអាចនិយាយចាំថាជារដ្ឋមន្ត្រី2 3នាក់នោះទេបាទលោកអែមសវណ្ណរាយល់ឃើញថាកំណែទម្រង់ឬការសម្រួលឲ្យបានទូលាយគឺជាការផ្ដល់ឱកាសឲ្យអ្នកមានសមត្ថភាពផ្សេងទៀតមានលទ្ធភាពជួយដល់ការងារឲ្យប្រសើរឡើងកំណែទម្រង់ប៉ុណ្ណឹងវាអត់ធន់សមប្រកបទេវាគួរតែមានដូរផ្លាស់ប្ដូរឬក៏សមាជិកអ្នកដែលមានសក្តានុពលផ្សេងទៀតឲ្យចូលមកបើយើងកុំទើសទល់ព្រោះបើយើងមើលទៅរចនាសម្ព័ន្ធខ្សែស្រឡាយតាមវិស័យមួយមួយសច្ចៈគ្រឹះ
ខ្សែឆ្លៃកូនចៅអស់លោកអ្នកធំហ្នឹងអញ្ចឹងអ្នកដែលមានលទ្ធភាពមានគុណសម្បត្តិហាក់ដូចជាត្រូវបានកកស្ទះជាប់គាំងមិនអាចទៅកាន់កិច្ចការនឹងបានច្រើនណាហើយការរាំងស្ទះមួយទៀតហ្នឹងគឺការបិទបាំងទៅដោយអំពើពុករលួយហ្នឹងក៏ជាឧបសគ្គមួយធំនៅក្នុងការកែតម្រង់របស់រដ្ឋាភិបាលដែរបាត់យកាពលរដ្ឋរស់នៅក្នុងសង្កាត់បឹងទំពុនមួយចំនួនបានបង្ហាញការសាទរដែលអាជ្ញាធរបានស្ដារប្រព័ន្ធលូរំដោះទឹកថ្មីដើម្បីបញ្ជៀសបញ្ហាជន់លិចនៅរៀងរាល់រដូវវស្សាទន្ទឹមគ្នានេះពលរដ្ឋក៏បានស្នើឲ្យអាជ្ញាធរធានានូវគុណភាពប្រព័ន្ធលូរំដោះទឹកឲ្យបានល្អដោយជៀសវាងការស្ដារប្រព័ន្ធលូម្ដងហើយម្ដងទៀតតាមពលរដ្ឋអ្វីដែលពួកគេប្រួយបារម្ភមុនគេនៅរដូវវស្សាម្ដងគឺទឹកលិចចូលផ្ទះដែលបណ្ដាលឲ្យខូចខាតទ្រព្យសម្បត្តិមួយចំនួនសូមទស្សនាបទយការៀបចំជូនដោយសាប់ឧត្តមគ្រឿងចាក់ជាច្រើនគ្រឿងរបស់ក្រសួងសាធារណការកំពុងតែមមាញឹកជីកគាស់ផ្លូវបេតុងកាយដីដើម្បីដាក់លូថ្មីដែលមានទីតាំងស្ថិតក្នុងសង្កាត់បឹងទំពុនខណ្ឌមានជ័យរាជធានីភ្នំពេញភូមិសាស្ត្របឹងទំពុននេះគឺជាទីតាំងមួយដែលរងការជន់លិចជាញឹកញាប់ក្នុងរដូវវស្សាជន់លិចខ្លាំងដោយហេតុថាតំបន់នេះមានតែលូតូចៗដែលពុំមានសមត្ថភាពគ្រប់គ្រាន់ក្នុងការរំដោះទឹកបានទាន់ពេលវេលាអ្នកស្រីភិរាពលរដ្ឋរស់នៅក្នុងភូមិថ្នោតជ្រុំ5សង្កាត់បឹងទំពុនខណ្ឌមានជ័យរាជធានីភ្នំពេញបានបង្ហាញក្តីសង្ឃឹមថាផ្ទះរបស់អ្នកស្រីនឹងលែងលិចដូចរាល់ឆ្នាំទៀតហើយព្រោះថាលូដែលអាជ្ញាធរបានដាក់ថ្មីនេះគឺមានទំហំធំខ្លាំងខ្ញុំគិតថាជួយច្រើនខ្ញុំគិតថាវាលែងលិចឯងព្រោះឥឡូវគេធ្វើមិនមែនតាមផ្លូវហ្នឹងគេធ្វើវាងច្រើនផ្លូវដែរតែពេលអញ្ចឹងទៅខ្ញុំគិតថាវាលែងលិចហើយពីលូឆ្នាំនេះខ្ញុំគិតថាលែងលិចឯងសារលូមួយស្ងស្មើឡានផងទៅហើយព្រោះខ្ញុំឃើញខ្ញុំជីមានប្រកបឡើងទៅគេធ្វើលូហ្នឹងខ្ញុំជីកិច្ចធ្វើការហ្នឹងវាឃើញខ្លួននេះខ្ញុំធ្វើទៅទាំងអស់អញ្ចឹងខ្ញុំឃើញលូសំខុំតែខ្ញុំគិតថាវាលែងអីឯងចាប់ពីឆ្នាំក្រោយទៅគេទៅចាប់ពីឆ្នាំហ្នឹងទៅហ្មងព្រោះខ្ញុំឃើញថាចាប់ពីឆ្នាំទៅទៅចាប់ពីជារឿងរាល់ឆ្នាំឲ្យចូលដល់ខែភាសាចាប់ពីពាក់កណ្ដាលខែបើទៅគឺលិចឯងឥឡូវខ្ញុំឃើញដល់ខែ9ហ្នឹងគេអត់ស្គាល់មានបញ្ហាជាលិចទៅវិញលេីឡំនឹងក្តីសបាយរីករាយអ្នកស្រីភិរាដែលរស់នៅទីតាំងនេះជិត30ឆ្នាំមកហើយនោះបានរៀបរាប់ថាតំបន់របស់អ្នកស្រីតែងប្រឈមនឹងបញ្ហាលិចទឹកជារៀងរាល់ឆ្នាំហើយរាល់ពេលជន់លិចម្ដងសម្ភារៈក្នុងផ្ទះរបស់អ្នកស្រីមួយចំនួននឹងក៏ត្រូវរងការខូចខាតផងដែរទីមួយយើងទៅធ្វើដំណើរធ្វើការបានទី2យើងរកចំណូលបានទី3យើងពិបាកនឹងគ្រប់គ្រងអារឿងញ៉ាំយើងពិបាកចេញចូលទៅទីអីអញ្ចឹងណាចាហើយក្មេងអត់បានរៀនដែរដោយសារពេលលេចទៅសាលាគេផ្អាកគ្រូមកអត់កើតចាប៉ុន្តែលេចម្ដងប្រហែលថ្ងៃមិនស្រក់ទៅដូចជាបើសិនជាខែភ្លៀងវិញខែវស្សាវិញចូលជាបើមួយថ្ងៃហ្នឹងភ្លៀងពេញគឺលេចថ្ងៃពេញហ្មងដល់ដល់ចាប់ពីដើមភ្លៀងរហូតដល់ខារាំងភ្លៀងមិនថាលេចដែរខូចអស់ច្រើនដែរចាដូចជាខែដូចជាទូតកោនឹងទូអាហើយឥឡូវយើងខូចអស់ហើយមានសល់អីផងតែឥឡូវថ្ងៃខ្ញុំបោកដៃព្រោះតែបញ្ហាជន់លិចជារៀងរាល់ឆ្នាំបែបនេះចំណែកដូនចាស់វ័យ77ឆ្នាំម្នាក់ឈ្មោះថាកៅយិនធ្លាប់មានបំណងថាចង់លក់ផ្ទះដែលដូនចាស់កំពុងរស់នៅសពថ្ងៃតាមដូនចាស់កៅយិននៅរាល់ពេលទឹកលិចចូលផ្ទះម្ដងមានតែដូនចាស់ទេដែលត្រូវលាងសម្អាតភក់និងកំទេចកំទីដែលហូរចូលក្នុងផ្ទះតែដោយសារតែអាជ្ញាធរផ្ដើមដាក់លូថ្មីៗហើយនោះទើបដូនចាស់ប្រាប់ថានឹងមិនលក់វិញទេ
អរណាបានធ្វើផ្លូវស្អាតធ្វើបុណ្យធ្វើទានក៏សบายដែរហើយពួកថាធ្វើស្អាតឲ្យគ្រប់លួងឲ្យកូនអត់ឲ្យលួងឯងកម្មមុនកូនចេះថាលួងលួងអត់មកឲ្យនៅណាទៅទៅតែធ្វើឲ្យអត់លួងឯងតែទោះជាយ៉ាងណាដូនចាស់កៅយិនស្នើឲ្យអាជ្ញាធរដាក់លូដែលមានគុណភាពល្អល្អដែលអាចបញ្ជាបញ្ហាជន់លិចក្នុងរដូវវស្សាដោយមិនព្រួយបារម្ភថានឹងជន់លិចសាជាថ្មីខ្ញុំមានអារម្មណ៍សប្បាយចិត្តកុំឲ្យតែទឹកធ្វើលូឲ្យចិត្តចូលក្នុងផ្ទះនិយាយថាធ្វើលូឲ្យទឹកហ្នឹងនៅចូលផ្ទះទេទេកុំឲ្យចូលបបាក់ណាកូនឯងព្រៀងម្ដងម្ដងយាយជូតយាយបោះមកស្អាតជូនអ្នកចិត្តខាងមើលចាស់ហើយបានធ្វើលូហើយយាយដូចសบายចិត្តជាប្រជាពលរដ្ឋគ្មានអ្វីដែលសំខាន់ជាងការអភិវឌ្ឍក្នុងមូលដ្ឋានឲ្យបានល្អប្រសើរមានប្រព័ន្ធលូរំដោះទឹកគ្រប់គ្រាន់ភូមិឃុំមានសន្តិសុខសណ្ដាប់ធ្នាប់ល្អនោះទេសម្រាប់ពលរដ្ឋម្នាក់ទៀតក៏សាទរចំពោះការដាក់លូថ្មីរបស់អាជ្ញាធរដែរហើយលើសពីការសាទរអ្នកស្រីក៏សប្បាយចិត្តព្រោះអាជ្ញាធរនឹងសាងសង់ផ្លូវបេតុងថ្មីជូនពលរដ្ឋណាឥឡូវបានលូធំអូហាញជាងថាមានអារម្មណ៍សប្បាយចិត្តបានគេអ៊ុតថ្នល់បេតុងថែមពីលើនឹងទៀតចាអញ្ចឹងមានន័យថាកម្មុនផ្លូវនេះអត់សូវល្អឯងមិនអញ្ចឹងអឺវាដូចថាទឹកលិចមកវាតិចខុសលូខាងនេះបន្តិចទៅវាលិចចូលមកក្នុងផ្ទះក្នុងអីផ្លូវវាអត់សូវស្អាតដែរណាពីមុនណាដល់ឥឡូវរត់គេធ្វើឡើងលោកនេះដឹងតើស្អាតល្អហ្មងមកហ្មងហើយព្រោះនៅនេះក៏គេធ្វើទូទៅមកដុំបឹងជប៉ុនធ្វើគ្រប់កន្លែងអ្នកស្រីផល្លាដែលតែងតែឈរមើលគ្រឿងចាក់កំពុងកាយដីនៅនឹងមុខផ្ទះទោះបីមានសម្លេងរំខានបន្តិចក្តីមែនតែសម្រាប់អ្នកស្រីផល្លាមិនគិតថាវានឹងបង្កផលប៉ះពាល់អ្វីឡើយព្រោះដើម្បីផលប្រយោជន៍រួមគេធ្វើតែបន្តិចហើយហួសទៅហួសទៅគេអត់មានរំខានឲ្យយើងទេបើមិនរំខានសោះមិនបានផ្លូវស្អាតចាហើយបើមិនប៉ះពាល់បន្តិចទួចមិនបានផ្លូវស្អាតមិនអញ្ចឹងតើតាវាមានប៉ះពាល់ដូចថាប្រែឡៃណាអីឡៃណាគេធ្វើឡើងវិញឲ្យយើងធ្វើស្អាតទៅយូរទៅលៃរំខានណាវាស្អាតទូទៅគ្រប់កន្លែងចាមិនដែរបានទាន់ធ្វើដល់ណាហ្នឹងលើលូធំមែនតើណាលូហ្នឹងលូដឹងលូស្អាតដែរលែងលិចចូលផ្ទះខ្ញុំម៉ែខ្ញុំហើយហើយផ្ទះខ្ញុំអីក៏លែងលិចដែរបើតាមក្រមការងាររបស់ក្រសួងសាធារណការប្រព័ន្ធលូថ្មីនេះគឺមានទំហំ2ម៉ែត្រកន្លះគុណនឹង3ម៉ែត្រកន្លះហើយប្រវែងនៃការស្ដារប្រព័ន្ធលូគឺមានប្រវែងសរុប1800ម៉ែត្រតំបន់ខ្លះត្រូវបានដាក់ប្រព័ន្ធលូរួចរាល់ហើយដោយនៅតែការចាក់បេតុងផ្លូវដើម្បីបង្កជាលក្ខណៈងាយស្រួលដល់ការធ្វើដំណើររបស់ពលរដ្ឋលោកអ្នកស្ដាប់ជាទីមេត្រីការផ្សាយកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់ Vishu បារាំងអន្តរជាតិ AFI នៅថ្ងៃទី19ខែកញ្ញាឆ្នាំ2024នេះបានឈានចូលមកដល់ទីបញ្ចប់ហើយអគុណធីវ៉ាន់ដែលបានជួយសម្របសម្រួលផ្នែកបច្ចេកទេសនាងខ្ញុំអៅស្រីពេជ្រនិងសហការីទាំងអស់សូមអគុណនិងសូមជម្រាបលា